សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី 25 ខែមីនាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកចឹងពៅជីន នឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាយប់នេះគណៈបករបស់ប្រធានាធិបតីត្រាំប្រគល់ឲ្យលោកនៅបរាជ័យនាំឲ្យស្រលាំងកាំងរដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំពិនិត្យមើលឡើងវិញនូវទូនីតិរបស់អាមេរិកនៅក្នុងអាវុធនុយក្លេអ៊ែរ លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនឹងជួបជាមួយពួកសមាភិកជារបស់លោកក្នុងអង្គការអូតង់នាយករដ្ឋមន្ត្រីចិនបានចាប់ដំណើរបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីដោយមានការប្រកួតកីឡាបាល់ហ្វូតបលនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរអាមេរិកដែលគាំទ្រគណៈបកសង្គ្រោះជាតិរួចបារម្ភអំពីការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថាជាការបិទច្រកហិរញ្ញវត្ថុដល់គណៈបកប្រឆាំងនៅកម្ពុជាគ្រាដែលមន្ត្រីគណៈបកកាន់អំណាចអះអាងផ្ទុយពីនេះបទសម្ភាសន៍ជាមួយលោកអគ្គលេខាធិការអាស៊ានលេលឿងមិនអំពីដំណើរការនៃសមាហរណកម្មរបស់អាស៊ាននិងការតាំងចិត្តរបស់អាស៊ានទៅថ្ងៃអនាគត ហើយនឹងកម្មវិធីមូស៊ីកវីតមានីអេនមូរីឬតន្ត្រីជាមួយម៉ានីនិងមូរីដែលនៅក្នុងកម្មវិធីលើកនេះយើងខ្ញុំនឹងនាំមកជូនប្រិយមិត្តនៅបទចម្រៀង 3 បទដែលស្ថិតក្នុងតារាងបិលបតហត 100នៅក្នុងខែមីនានេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍បទសម្ភាសន៍ហើយនឹងកម្មវិធីតន្ត្រីជាមួយម៉ានីនិងមូរីនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកចឹងពៅជីនសូមអញ្ជើញលោកសុមេតមុនចា៎អរគុណ ពេលមួយថ្ងៃថែមទៀតມັນអាចឲ្យប្រធានាធិបតីដូណាល់ត្រាំនិងសភាសហរដ្ឋអាមេរិកដែលមានសមាជិកភាគច្រើនជាសមាជិកគណៈបក្សសាធារណរដ្ឋរបស់លោកមានជាចំណេះខាងនីតិបញ្ញត្តិធំទី1ដែលពួកគេត្រូវការខ្លាំងណាស់សម្រាប់រដ្ឋបាលថ្មីនៃប្រទេសអាមេរិកនោះទីនៅក្នុងបរាជ័យមួយធ្វើឲ្យស្រលាំងកាំងពួកសាធារណរដ្ឋបានលុបចោលការបោះឆ្នោតអំពីសេចក្តីព្រៀងច្បាប់ស្តីពីការថែទាំសុខភាពនៅនីតិចុងក្រោយបង្អស់កាលពីថ្ងៃសុក្រ
ការលុបចោលការបោះឆ្នោតនេះមានឡើងក្រោយមានភាពច្បុកច្បាមួយការពីថ្ងៃព្រហស្បតិ៍នៅពេលពួកមេដឹកនាំគណៈបក្សសាធារណរដ្ឋបានពន្យាពេលការបោះឆ្នោតក្នុងសេចក្តីសង្ឃឹមថារយៈពេល 24 អង្គការសហប្រជាជាតិនឹងចាប់ផ្ដើមចរចានៅថ្ងៃច័ន្ទខាងមុខលើសន្ធិសញ្ញាការតម្រូវឲ្យអនុវត្តតាមផ្លូវច្បាប់ដើម្បីហាមឃាត់អាវុធនុយក្លេអ៊ែរការនេះកើតមានឡើងនៅពេលដែលសហរដ្ឋអាមេរិកចាប់ផ្ដើមពិនិត្យមើលឡើងវិញនៅទូនីតិអ្វីដែលខ្លួនមាននៅពេលឥឡូវនេះលោកមៃខលសតពូជួយរងជាន់ខ្ពស់លេខាធិការព័ត៌មានរបស់សេតាវិមានបានប្រាប់ ភ្លាមៗបន្ទាប់ពីការចូលកាន់តំណែងលោកប្រធានាធិបតីដូណាល់ត្រាំបានបញ្ជាឲ្យពិនិត្យមើលនុយក្លេអ៊ែរឡើងវិញដើម្បីធ្វើឲ្យប្រកាសថាការកំញើនុយក្លេអ៊ែររបស់អាមេរិកមានភាពទំនើបខ្លាំងក្លាអាចបត់បែនបានភាពមិនទ្រទ្រង់ប្រុងពៀបជាស្រេចនិងរៀបចំឡើងដល់សមរម្យដើម្បីរារាំងការគម្រាមកំហែងនៃសតវត្សទី21ហើយនឹងធ្វើឲ្យសម្ព័ន្ធមិត្តរបស់យើងជឿជាក់ការសាររើពិនិត្យមើលឡើងវិញនេះកំពុងធ្វើឡើង ហើយនឹងត្រូវដឹកនាំដោយលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកប្រទេសទាំងអស់នៅជុំវិញពិភពលោកដែលចង់បានផែនដីគ្មានអាវុធនុយក្លេអ៊ែរទំនងជាមានការអះអន់ចិត្តជាមួយសហរដ្ឋអាមេរិកហើយនិងអង្គការសហប្រជាជាតិលោកស្ទីហ្វិនផៃហ្វឺអតីតឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលកិច្ចការអឺរ៉ុបនិង
ចំពោះខ្លួនខ្ញុំផ្ទាល់ខ្ញុំគាំទ្រពិភពលោកគ្មានអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែខ្ញុំក៏នឹងសារភាពដែរថាវានឹងក្លាយជាការលំបាកបំផុតដើម្បីឲ្យទឹកដល់ទីដៅនោះការពីឆ្នាំទៅរដ្ឋបាលរបស់លោកអូបាម៉ាបានលើកទឹកចិត្តយ៉ាងខ្លាំងឲ្យសម្ព័ន្ធមិត្តរបស់អង្គការអូតង់បោះឆ្នោតប្រឆាំងការចាប់ផ្ដើមការចរចានៅឯអង្គការសហប្រជាជាតិដើម្បីប្រឈមការ ដោះស្រាយការហាមឃាត់ដែលនឹងរារាំងកិច្ចសហប្រតិបត្តិការដើម្បីឆ្លើយតបទៅនឹងការគម្រាមកំហែងនុយក្លេអ៊ែរពីប្រចាំមិត្តអនុលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងនៃដប់របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនពួកមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថាលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson នឹងជួបជាមួយពួកសមាជិកនៃសម្ព័ន្ធភាពអូតង់ក្នុងសប្តាហ៍ក្រោយនៅក្រៅមេការីគុណអំពីសេចក្តីសម្រេចដំបូងរបស់លោកថាមិនចូលរួមក្នុងការប្រជុំរបស់ពួករដ្ឋមន្ត្រីការបរទេសនៃអង្គការអូតង់នោះទេពួកមន្ត្រីនៃក្រសួងការបរទេសសហរដ្ឋអាមេរិកនិយាយថាលោក ជាសមាជិកនៃអង្គការអូតង់មានកំណត់ប្រជុំគ្នានៅក្នុងទីក្រុងប្រិចសែលនៅថ្ងៃទី5និងថ្ងៃទី6ខែមេសាគិតនឹងមិនច្បាស់លាស់ទេថាតើការប្រជុំថ្មីនេះនឹងជំនួសថ្ងៃខែនៃខែមេសាឬបាត់ណាឡើយគ្មានសេចក្តីថ្លែងការណ៍ជាផ្លូវការពីអង្គការអូតង់ទេការពីពេលមុននេះក្នុងសប្តាហ៍នេះការិយាល័យរបស់លោកធីលសិនបាននិយាយថាលោកមិនអាចចូលរួមក្នុងការប្រជុំក្នុងខែមេសានៃសម្ព័ន្ធភាពនេះ ដែលមានប្រទេសជាសមាជិកប្រភេទ8ទេដែលនាំឲ្យមានការព្រួយបារម្ភអំពីការបដិញ្ញារបស់រដ្ឋបាលសហរដ្ឋអាមេរិកដល់អង្គការអូតង់លោកប្រធានាធិបតីដូណាល់ត្រាំបានបដិសេធជាញឹកញយថាអង្គការអូតង់ហួសសម័យទោះណាជាលោកមៃក៍ផេនសដែលជាអនុប្រធានាធិបតីរបស់លោកបានសម្ដែងការគាំទ្រខ្លាំងក្លារបស់សហរដ្ឋអាមេរិក ដល់សម្ព័ន្ធភាពនេះនៅក្នុងសន្និសីទកាសែតមួយនៅក្នុងទីក្រុងវិកសែលកាលពីខែមុនហើយលោករិចស្ទីលសិននិងលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជេមម៉ាទីសក៏បានសម្ដែងការគាំទ្ររបស់អស់លោកដល់អង្គការអូតង់ផងដែរនាយករដ្ឋមន្ត្រីនៃប្រទេសចិនបានចូលរួមការប្រកួតកីឡាបាល់ហ្វុតបលអូស្ត្រាលីជាមួយនាយករដ្ឋមន្ត្រីអូស្ត្រាលីនៅថ្ងៃសៅរ៍នេះ ដោយបានបញ្ចប់ដំណើរទស្សនកិច្ចដែលមានគោលបំណងជំរុញចំណងតាក់ទងទ្វេពិភពហើយនឹងពង្រីកពាណិជ្ជកម្មរវាងប្រទេសទាំងពីរលោកនាយករដ្ឋមន្ត្រីចិនលីគីគៀងនិងនាយករដ្ឋមន្ត្រីអូស្ត្រាលីម៉ាល់ខុំធុនបឺបានឈប់សម្រាកពីការពិភាក្សាពាណិជ្ជកម្មដើម្បីមើលការប្រកួតបាល់ហ្វុតបលរបស់អូស្ត្រាលីនៅក្នុងទីក្រុងស៊ីដនីលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីបានចំណាយពេលជាច្រើនថ្ងៃកន្លងមកដើម្បីនិយាយប្រឆាំងនឹងការគា
ហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងស្នើឲ្យគិតគូរពីប្រទេសអាមេរិកជាអតិភិបនៃពាណិជ្ជកម្មសកលលោកចិនជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អូស្ត្រាលីដោយពាណិជ្ជកម្មទ្វេភាគីមានលើស $207,000,000ហើយនឹងការវិនិយោគទុនទ្វេភាគីលើស $200,000,000ក្នុងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីចិនលោកលីនិងនាយករដ្ឋមន្ត្រីអូសាលីធុនបុលបានពិនិត្យមើលការចុះហត្ថលេខាលិខិតព្រមព្រៀងដែលនឹងពង្រីកពាណិជ្ជកម្មសេរីដែលមានចំណាស់2ឆ្នាំរបស់ប្រទេសទាំងពីរចិនក៏បានយល់ព្រមពង្រីកទីផ្សាររបស់ខ្លួនដើម្បីសម្រាប់ការនាំចេញសាច់គោអូសាលីផងដែរលោកអ្នកនាងជាទីមេត្រីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរអាមេរិកដែលគាំទ្រគណៈបកសង្គ្រោះជាតិព្រួយបារម្ភអំពីការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថាជាការបិទច្រកហិរញ្ញវត្ថុដល់គណៈបកប្រឆាំងនៅកម្ពុជាគ្រាដែលមន្ត្រីគណៈបកកាន់អំណាចអះអាងផ្ទុយពីនេះបទសម្ភាសន៍ជាមួយលោកអគ្គលេខាធិការអាស៊ានលេលឹងមិញអំពីដំណើរការនៃសមាហរណកម្មរបស់អាស៊ាននិងការតាំងចិត្តរបស់អាស៊ានទៅថ្ងៃអនាគតហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានកម្មវិធី Music with Money and Mori ឬតន្ត្រីជាមួយ Money និង Mori ដែលនៅក្នុងកម្មវិធីលើកនេះយើងខ្ញុំនឹងនាំមកជូនប្រិយមិត្តនៅបទចម្រៀង3បទដែលស្ថិតក្នុងតារាង Billboard Hot 100នៅក្នុងខែមីនានេះThank you.
អរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបធ្វើវិសោធនកម្មបានបង្កការព្រួយបារម្ភដល់ពលរដ្ឋខ្មែរអាមេរិកាំងដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិថាជាការបិទច្រកហិរញ្ញវត្ថុដល់គណៈបកប្រឆាំងនៅកម្ពុជា ក៏ប៉ុន្តែមន្ត្រីគណៈបកកណ្ដាលអំណាចបានអះអាងថាពួកគេអាចផ្ដល់ហិរញ្ញវត្ថុបានដដែលនិងលើកទឹកចិត្តឲ្យជួយដល់គណៈបកប្រឆាំងផងដែរសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនកឹមសេងនៃ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនដោយតទៅច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបធ្វើវិសោធនកម្មនិងដាក់ឲ្យប្រើប្រាស់នៅដើមខែមីនានេះបាននាំឲ្យមានក្តីបារម្ភនៅក្នុងចំណោមអ្នកគាំទ្ររបស់គណៈបកប្រឆាំងនៅសហរដ្ឋអាមេរិកលើការផ្ដល់ហិរញ្ញវត្ថុដល់សកម្មភាពនយោបាយក្នុងប្រទេសកម្ពុជាដូចជានៅក្នុងកម្មវិធីនៅថ្ងៃអាទិត្យនេះដែលលោកហូវ៉ាន់ អ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនិងមកជួបជុំអ្នកគាំទ្រនៅតំបន់រដ្ឋធានីវ៉ាស៊ីនតោនដើម្បីសំណេះសំណាលពីស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជានោះវាក៏ជាឱកាសមួយដែលពលរដ្ឋខ្មែរអាមេរិកាំងអាចនឹងប្រមូលថវិកាដើម្បីជួយដល់គណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាផងដែរប៉ុន្តែខុសពីសពដងអ្នករៀបចំមានការប្រយ័ត្នប្រយែងក្នុងការនិយាយដល់ថវិកានៅលើកនេះ លោកខេនគីវអ្នករៀបចំកម្មវិធីជួបជុំនិងគណៈតំណាងឲ្យក្រុមសម្លេងយុវជននៅរដ្ឋធានីវ៉ាស៊ីនតោនបានបញ្ជាក់ថារឿងលុយកាក់នឹងយើងមិនអាចយើងមិនអាចសន្មតបាននេះពីព្រោះស្រេចតែបងប្អូនខ្មែរយើងទាំងអស់គ្នាលុយយ៉ាងណាជួយអ្នកខាងមនុស្សការីនឹងដែលមានភាពក្រីក្រច្រើននឹងថាអាចជួយដោយការណាមួយក៏យើងមិនក៏មានកម្ពុងការច្បាស់លាស់ នៅក្នុងការជួយនឹងដែរក៏ប៉ុន្តែគ្រាន់តែបងប្អូនមានចិត្តរួមគ្នាគ្នាធ្វើដោយប្រការណាមួយក៏យើងក៏ទទួលនឹងជួយលើកទឹកចិត្តគ្នាដែរបាទមាត្រា ទី 29 ថ្មីនៃច្បាប់ស្ដីពីគណៈបកនយោបាយបានហាមឃាត់មិនឲ្យមានការផ្ដល់វិភាគទានទោះជាក្នុងរូបភាពណាក៏ដោយពីស្ថាប័នបរទេសក្រុមហ៊ុនបរទេសជនបរទេសឬអង្គការដែលមានប្រភពហិរញ្ញប្បទានពីបរទេស លោករិទ្ធីអង្គប្រធានសាខានៃគណៈបកសង្គ្រោះជាតិប្រចាំនៅសហរដ្ឋអាមេរិកបានបញ្ជាក់ថាកិច្ចការចម្បងសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងពេលខាងមុខគឺត្រូវពន្យល់ដល់អ្នកគាំទ្រពីច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបធ្វើវិសោធនកម្មថ្មីនិងខិតខំស្វែងរកថវិកាដើម្បីជួយដល់ក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការត្រៀមរៀបចំបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាខាងមុខនេះលោកយល់ថាមាត្រា 29ថ្មីនេះគឺមិនសម្ដៅលើអ្នកគ្រប់គ្រងខ្មែរអាមេរិកាំងទេក្នុងនាមជាសមាជិកក្រុមប្រឹក្សាក្តីយើងមានសិទ្ធិក្នុងការជួយគ្រប់គ្រងគណៈបកយើងដូចជាគណៈបកប្រជាជនផងដែរគឺថាយើងឃើញហើយក៏មានសាខាខាងក្រៅប្រទេសដែរម្ល៉េះក៏គេមានសិទ្ធិក្នុងការជួយគណៈបកប្រជាជនរបស់គេដែរម្ល៉េះក្នុងនាមជាខ្មែរក្នុងប្រទេសក្តីក្រៅប្រទេសក្តីហើយក្នុងនាមជាសមាជិកបកគឺថាយើងមានសិទ្ធិក្នុងការជួយគ្រប់គ្រងគណៈបកយើងបាទ
ំណាចបានជំរះការព្រួយបារម្ភទាំងនោះហើយបញ្ជាក់ថាច្បាប់នេះនឹងមិនប៉ះពាល់ដល់ការចូលរួមវិភាគទានរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលគ្រប់គ្រងគណៈបកនយោបាយទេសូមបងប្អូនក៏មានគួយបារម្ភអីបើមានលុយច្រើនមកជួយគណៈបកសង្គ្រោះជាតិឲ្យច្រើនមកស្រួលយុទ្ធសាស្ត្របងប្អូនធ្វើការបានលុយច្រើនហ្នឹងគួរតែជួយដែរព្រោះគណៈបកជាតិខាងផ្នែកអីទេបងប្អូនមានសិទ្ធិជួយគណៈបកណាទៅតាមការយល់ឃើញរបស់បងប្អូនដល់សម្រាប់ចិត្តដោយឯករាជ្យមិនមានបញ្ហាទេប៉ុន្តែលោកសុកអេសានបានបញ្ជាក់ថារដ្ឋាភិបាលបរទេសនិងជនបរទេសមិនអាចជួយដល់គណៈបកនយោបាយទេទោះក្នុងរូបភាពណាក៏ដោយខ្ញុំយល់ថាជនបរទេសមិនមានសំណុំអីទៅរៀនសូត្រពីកម្ពុជាទេមានបដាយកម្ពុជាចឹងនេះខ្ញុំយល់ថាច្បាប់ហាមឃាត់ហើយបាទទោះបីថាវិការក៏ដោយសិទ្ធិរមជ្ឈបាយផ្សេងផ្សេងក៏ដោយពីជនបរទេសគឺថាមិនឲ្យមានការទទួលទេមានគណៈបកនយោបាយចំនួន12បានចុះឈ្មោះចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតថ្នាក់មូលដ្ឋាននេះប៉ុន្តែមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទេដែលមានលទ្ធភាពដាក់បេក្ខភាពក្រុមប្រឹក្សានៅឃុំសង្កាត់ចំនួន1646នៅទូទាំងប្រទេសដូចគ្នា
គណៈបករាជានិយមហ៊ុនសែនពេជ្រនិងគណៈបកផ្នែករួមរួមជាតិមានបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ប្រហាក់ប្រហែលគ្នាគឺនៅលំដាប់ទី2ដោយដាក់បេក្ខជនប្រហែលពាក់កណ្ដាលនៃចំនួន ដែលទទួលបានជំនួយរ៉ែផុសពីខាងរដ្ឋឬក៏រាជរដ្ឋាភិបាលទេគឺយើងសង្ឃឹមទៅលើបងប្អូនខ្មែរយើងដែលរស់នៅក្រៅប្រទេសនឹងជួយប៉ុន្តែមកដល់បច្ចុប្បន្ននេះគឺគណៈបកប្រជាជាតិគឺជាគណៈបករបស់ប្រជាពលរដ្ឋខ្មែរអញ្ចឹងនៅក្នុងប្រទេសឬប្រជាពលរដ្ឋខ្មែរនឹងចង់ឲ្យមានការផ្លាស់ប្ដូរសិតតែស្ម័គ្រចិត្តលះបង់ធនធានសល់ខ្លួនតិចតិចម្នាក់ហ្នឹងគឺដើម្បីជួយជំរុញធ្វើម៉េចឲ្យការផ្លាស់ប្ដូ
ថាមានគោលដៅរឹតបន្តឹងតែលើគណៈបកប្រឆាំងក្នុងពេលដែលគណៈបកកាន់អំណាចដែលមានធនធានយ៉ាងសម្បូរហូរហៀរមិនមានការកំហិតឬការចាយវាយទេខ្ញុំយល់ថាការកែប្រែច្បាប់នយោបាយនេះគឺវាប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសកម្ពុជាយើងធ្ងន់ធ្ងរណាស់ជាពិសេសត្រង់ចំណុចដែលការហាមមិនអោយទទួលជំនួយពីបរទេសក្តីហ្នឹងគឺគួរតែចែងអំពីការធ្វើ audit បាទទៅលើគណៈបកនយោបាយផងដែរព្រោះវាមានភាពលំអៀងខ្លាំងដោយសារគណៈបកកាន់អំណាចរាល់រដូវកាលរបស់ស្នត់ម្ដងហ្នឹងគឺគណៈបកកាន់អំណាចចាយលុយច្រើនណាស់ប៉ុន្តែយើងអត់ដឹងថាគេចាយអស់ប្រមាណទេវាអត់មានតុល្យភាពអំពីការចំណាយទៅលើសកម្មភាពនយោបាយការប្រគួតប្រជែងរបស់គណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជានឹងគឺមានភាពលំអៀងខ្លាំងមែនទែនសម្រាប់ការជួបជុំនៅរដ្ឋធានី Washington នាចុងសប្តាហ៍នេះក្រុមអ្នករៀបចំក៏នឹងមានការភ្ជាប់ទំនាក់ទំនងគ្នារវាងអ្នកគ្រប់គ្រងនៅតំបន់រដ្ឋធានី Washington ទៅបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តមណ្ឌលគិរីផងដែរពួកគេយល់ថានេះជាវិធីមួយដែលពលរដ្ឋនៅក្រៅប្រទេសអាចជួយដល់ជនរួមជាតិរបស់គេនៅក្នុងស្រុកឲ្យមានជីវភាពប្រសើរឡើងបានលោក Ken Kiu អ្នករៀបចំកម្មវិធីបានបន្ថែមទៀតថាគោលការណ៍ដែលយើងមានកម្រោងការធ្វើខេត្តមណ្ឌលគិរីនេះស្ទើរគឺដោយសារយើងយល់ថាខេត្តមណ្ឌលគិរីនេះគឺមានការខ្វះខាតច្រើនជាងខេត្តដទៃទៀតហើយមានការស្ងាយពីទីក្រុងស្ងាយពីពេទ្យស្ងាយពីអ្វីដែលមានការរីកចម្រើនដោយក្នុងប្រទេសយើងហ្នឹងគឺថាវាឆ្ងាយដាច់ស្រយាលពីគេមកហើយខ្វះខាតច្រើនដូច្នេះបានជាយើងយល់ថាយើងចង់លើកទឹកចិត្តដល់បេក្ខជនទាំងអស់ហ្នឹងក្នុងអាណត្តិនេះដើម្បីឲ្យលើកស្ទួយនៅជីវភាពបានធូរធារដូចជាខេត្តដទៃទៀតបាទមានពលរដ្ឋខ្មែរអាមេរិកាំងជាង30ម៉ឺននាក់កំពុងរស់នៅតាមរដ្ឋនានាក្នុងសហរដ្ឋអាមេរិកភាគច្រើននៃពួកគេរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ា Massachusetts Washington State Pennsylvania និង Texas រាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានកំពុងធ្វើសមាហរណកម្មក្នុងចំណោមបណ្ដារដ្ឋជាសមាជិករបស់ខ្លួនដែលជំហានដំបូងត្រូវបានធ្វើឡើងក្នុងវិស័យសេដ្ឋកិច្ចក្រោមពាក្យស្លោកថាសហគមន៍សេដ្ឋកិច្ចអាស៊ានដែលបានចាប់ផ្ដើមនៅដំណាក់ឆ្នាំ2015ក៏ប៉ុន្តែសមាហរណកម្មអាស៊ាននេះកំពុងដំណើរការក្នុងបរិយាកាសដែលសេដ្ឋកិច្ចសកលលោកកំពុងរងបាតុភូតថ្មីនៃការកើតឡើងនៃចលនាគាំពារនិយមប្រឆាំងនិងចរន្តសកលភាវូបនីយកម្មនៅក្នុងកិច្ចសម្ភាសតាមសារអេឡិចត្រូនិកជាមួយលោកអូនឆេងប៉នៃ VOA លោកអគ្គលេខាធិការអាស៊ានលេលឿងមិនបានលើកឡើងអំពីពាណិជ្ជកម្មអន្តរជាតិដំណើរការនៃសមាហរណកម្មរបស់អាស៊ាននិងការតាំងចិត្តរបស់អាស៊ានទៅថ្ងៃអនាគតសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះតាមសំណេរដើមរបស់លោកលេលឿងមិនដែលអានដោយលោកអិតសុធឿតពីរាជធានីភ្នំពេញដូចតទៅសូមជម្រាបសួរលោកអគ្គលេខាធិការលេលឿងមិនបាទសូមជម្រាបសួរបាទលោកអគ្គលេខាធិការនៅឆ្នាំកន្លងមកនេះដែលជាឆ្នាំដំបូងនៃសមាហរណកម្មសេដ្ឋកិច្ចអាស៊ានមានព្រឹត្តិការណ៍ជាច្រើនបានកើតឡើងនៅឯលោកខាងលិចដែលមានលេចឡើងនៅចលនាបញ្ច្រាស់ចរន្តសកលភាវូបនីយកម្មដែលមានជាអាតការចាក់ចែងរបស់ចក្រភពអង់គ្លេសពីសហភាពអឺរ៉ុបជាដើមដែលគេហៅថា Brexit នោះបាទតើអាស៊ានមានទស្សនៈយ៉ាងណាទៅលើភាពមិនប្រកបប្រជានៅបណ្ដាប្រទេសលោកខាងលិចជាពិសេសការធ្លាក់ចុះនៃសហភាពអឺរ៉ុបតើមានមេរៀនអីខ្លះដែលអាស៊ានអាចរៀនបានពី Brexit ការចាក់ចែងពីសហភាពអឺរ៉ុបរបស់ចក្រភពអង់គ្លេស
បានកើតឡើងនៅពេលដែលមានក្តីព្រួយបារម្ភពីបញ្ហាអធិបតេយ្យភាពបញ្ហាជនអន្តោប្រវេសន៍និងបញ្ហានៃការចូលរួមមិនស្មើភាពទល់នឹងផលប្រយោជន៍នៃភាពជាសមាជិកសហភាពអឺរ៉ុបនីមួយៗបរិបទអាស៊ានមានលក្ខណៈខុសប្លែកពីគេគួរឲ្យកត់សម្គាល់ដោយសារតែអាស៊ានធ្វើការដោយផ្អែកលើគោលការណ៍នៃការមូលមតិគ្នាឬគេហៅថាកុងសង់ស៊ីសហើយរដ្ឋជាសមាជិកនៅអាចរក្សាអធិបតេយ្យភាពរៀងៗខ្លួនទោះជាយ៉ាងណាមានមេរៀនមួយចំនួនដែលយើងត្រូវរៀនពី Brexit ខណៈពេលដែលផលប្រយោជន៍សេដ្ឋកិច្ចនៃការធ្វើសមាហរណកម្មមិនប្រឈមនឹងបញ្ហាដូចនៅក្នុងបរិបទ Brexit នោះមេរៀនល្អពីរឿងនេះគឺថាសារៈសំខាន់អំពីសមាហរណកម្មក្នុងតំបន់គួរតែផ្ដល់ជាប្រយោជន៍ដល់រដ្ឋជាសមាជិកទាំងអស់និងត្រូវធានាថាភាគីពាក់ព័ន្ធនៅទទួលយកផលចំណេញនឹងការចូលរួមចំណែកបែបនេះយូរលង់តទៅទៀតហើយនេះហើយសារៈសំខាន់នៃការដឹងនិងការយល់ជាសាធារណៈអំពីគុណប្រយោជន៍នៃការធ្វើសមាហរណកម្មថ្នាក់តំបន់នេះមានសារៈសំខាន់ជាខ្លាំងដើម្បីបង្កើតនិងរក្សាការគ្រប់គ្រងពីសាធារណជនក៏ដូចជាការដោះស្រាយបញ្ហានៃការយល់ច្រឡំដែលអាចកើតមានជាយថាហេតុនៅក្នុងទំនាក់ទំនងរវាងសមាហរណកម្មថ្នាក់តំបន់និងបញ្ហាប្រឈមនានានៅក្នុងបណ្ដារដ្ឋជាសមាជិកតើអាស៊ានជល់ថាដល់ពេលហើយឬនៅក្នុងការទទួលយកតួនាទីជាអ្នកដឹកនាំធំជាងនេះនៅក្នុងតំបន់និងពិភពលោកដោយការបង្កើតគំនិតផ្ដួចផ្ដើមដែលផ្ដោតលើអាស៊ានកាន់តែខ្លាំងនោះបាទមានយន្តការមួយចំនួនត្រូវបានបង្កើតរួចទៅហើយជាមួយនឹងកិច្ចសហប្រតិបត្តិការដ៏រឹងមាំនានានៅលើកន្លងនៃសមាគមអាស៊ានដែលបានផ្ដល់ជាផលជាក់ស្ដែងជាប្រយោជន៍ដល់ប្រជាជនអាស៊ានរួមទាំងអ្នកពាក់ព័ន្ធសំខាន់ៗនានាផងដែរចាប់តាំងពីពេលដែលត្រូវបានបង្កើតឡើងអាស៊ានបានធ្វើការឥតឈប់ឈរដើម្បីរក្សាសន្តិភាពនិងស្ថិរភាពក្នុងតំបន់អាស៊ីអាគ្នេយ៍អាស៊ានបាននិងកំពុងផ្ដល់ឲ្យតំបន់នេះនៅមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងឱកាសអភិវឌ្ឍវប្បធម៌សង្គមការធានាសវត្ថិភាពរបស់ប្រជាជនយើងនឹងនៅតែជាចំណុចគន្លឹះរបស់អាស៊ានបាននឹងកំពុងរក្សាសវត្ថិភាពប្រជាពលរដ្ឋរបស់ខ្លួនជៀសចេញឆ្ងាយពីការគំរាមកំហែងសន្តិសុខបែបប្រពៃណីនិងការគំរាមកំហែងសន្តិសុខផ្សេងៗទៀតដូចជាការផ្លាស់ប្តូរអាកាសធាតុជំងឺឆ្លងគ្រោះមហន្តរាយធម្មជាតិនិងឧក្រិដ្ឋកម្មឆ្លងដែនទោះក្នុងរូបភាពណាក៏ដោយក្រោមក្របខ័ណ្ឌនៃផែនការគោលសហគមន៍សេដ្ឋកិច្ចអាស៊ានឬ AAC ឆ្នាំ2025អាស៊ានកំពុងធ្វើការឆ្ពោះទៅរកការធ្វើសមាហរណកម្មសហគមន៍សេដ្ឋកិច្ចកាន់តែខ្លាំងឡើងចូលទៅក្នុងចរន្តសេដ្ឋកិច្ចសកលលោកមូលដ្ឋាននៃការទទួលប្រយោជន៍ពីសំណាក់ការចូលរួមរបស់អាស៊ានជាមួយសកលលោកនិងការប្រួយផ្ដើមធ្វើសមាហរណកម្មសេដ្ឋកិច្ចរបស់ខ្លួនអាស៊ានអាចទទួលយកទូននីតិធំជាងនេះក្នុងការសហការជាមួយដៃគូនៅក្នុងតំបន់និងដៃគូកម្រិតសកលនានាស្វាស្វែងរកការតបជប់ជាយុទ្ធសាស្ត្រដើម្បីបន្តភាពជាដៃគូសេដ្ឋកិច្ចជាពិសេសជាមួយប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើននិងក្រុមប្រទេសដែលមានជំនឿដូចគ្នាទៅលើគុណតម្លៃនិងគោលការណ៍ក្នុងការធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរបស់ពួកគេប្រសើរឡើងតាមរយៈការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននឹងបន្តការគាំទ្រយ៉ាងពេញទំហឹងចំពោះប្រព័ន្ធពាណិជ្ជកម្មពហុភាគីជាមួយនឹងការចូលរួមយ៉ាងសកម្មក្នុងវេទិកាតំបន់និងធានាលើកកម្ពស់ការចូលរួមជាមួយស្ថាប័នសកលនិងស្ថាប័នថ្នាក់តំបន់នានាពាក់ព័ន្ធនឹងការធ្វើសមាហរណកម្មសេដ្ឋកិច្ចថ្នាក់តំបន់ការប្រួយផ្ដើមបច្ចុប្បន្នដែលយកអាស៊ានជាគោលដែលក្នុងចំណោមនោះមានការចរចានៃភាពជាដៃគូសេដ្ឋកិច្ចថ្នាក់តំបន់គ្រប់ជ្រុងជ្រោយដែលគេហៅកាត់ថា RCEP ក៏ដូចជាការពិនិត្យវិច័យនិងធ្វើឲ្យប្រសើរឡើងនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានជាមួយនឹងដៃគូខាងក្រៅតំបន់ឬអាស៊ានបូក1ដើម្បីធានាថាកិច្ចព្រមព្រៀងទាំងនោះនៅតែមានលក្ខណៈតនសភាពការគ្រប់ជ្រុងជ្រោយមានគុណភាពខ្ពស់ឆ្លើយតបទៅនឹងតម្រូវការអាជីវកម្មដែលប្រតិបត្តិការបណ្ដាញផលិតកម្មនៅក្នុងតំបន់អាស៊ាននិងដៃគូនៅក្រៅតំបន់សសរស្តម្ភនៃគំនិតប្រយុទ្ធផ្ដាំគ្រប់គ្រងគ្រោះមហន្តរាយរបស់អាស៊ានគឺជាសុខុមាលភាពរបស់សហគមន៍អាស៊ានវានឹងមិនមានពេលវេលាល្អប្រសើរជាងនេះនោះទេដែលត្រូវនិយាយអំពីការកាត់បន្ថយការរងទុក្ខវេទនានិងការសង្គ្រោះជីវិតរបស់ប្រជាពលរដ្ឋអាស៊ានគំនិតប្រយុទ្ធផ្ដាំត្រូវបានបង្ហាញនៅក្រោមក្របខ័ណ្ឌគ្រប់គ្រងគ្រោះមហន្តរាយក្នុងតំបន់គឺជាបញ្ហានៃការរស់រានមានជីវិតនិងភាពរឹងមាំដ៏សំខាន់របស់អាស៊ានអ្នកខ្លះមើលឃើញសមាហរណកម្មសេដ្ឋកិច្ចអាស៊ានថាយឺតប៉ុន្តែស្ថិតក្នុងដំណើរដ៏ប្រយ័ត្នប្រយែងតើលោកកថាវាជាពេលវេលាដ៏ត្រឹមត្រូវដែរឬទេសម្រាប់អាស៊ានដើម្បីបង្កើនល្បឿននៃការសមាហរណកម្មសេដ្ឋកិច្ចក្នុងចំណោមប្រទេសជាសមាជិករបស់ខ្លួននោះបាទគំនិតទស្សនៈនៅលើថាតើអាស៊ានគួរធ្វើដំណើរក្នុងល្បឿនបែបណានៅក្នុងការធ្វើសមាហរណកម្មថ្នាក់តំបន់នេះទំនងคล้ายទៅជាការយល់ឃើញបែបអត្តនោម័តផ្សេងៗពីគ្នានៅពេលការចាប់ផ្ដើមសហគមន៍សេដ្ឋកិច្ចអាស៊ានជាផ្លូវការនៅថ្ងៃទី31ខែធ្នូឆ្នាំ2015ដែលបានសម្រេចគោលដៅកំណត់ដោយថ្នាក់ដឹកនាំអាស៊ានបានសម្រេចការអនុវត្តស្ទើរតែទាំងស្រុងនៃវិធានការនៅក្រោមផែនការគោលសហគមន៍សេដ្ឋកិច្ចអាស៊ានឬ AAC ឆ្នាំ2025
សន្ទុះនៃការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ានចាប់ពីឆ្នាំ2016ដល់ឆ្នាំ2025ឥឡូវនេះត្រូវធ្វើឡើងជាមួយនឹងផែនការគោលសហគមន៍សេដ្ឋកិច្ចអាស៊ានឬ AAC ឆ្នាំ2025ជាផែនទីបង្ហាញផ្លូវដែលបានទទួលបន្តពីផែនការដំបូងផែនការគោលសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2025ត្រូវតាក់តែងឡើងអមដោយផែនការសកម្មភាពជាយុទ្ធសាស្ត្ររួមនៃសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2025ដែលចែងពីខ្សែបណ្ដាញសកម្មភាពគន្លឹះសំខាន់ៗយកចេញពីផែនការការងារតាមវិស័យនានានិងបានចង្អុលបង្ហាញពេលវេលាសម្រាប់សកម្មភាពផ្សេងគ្នាលើសពីនេះទៀតអាស៊ានមានលក្ខណៈខុសប្លែកពីគេដោយសារការខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការធ្វើសមាហរណកម្មសេដ្ឋកិច្ចថ្នាក់តំបន់ជាមួយនឹងការផ្ដោតសំខាន់យ៉ាងខ្លាំងទៅលើសហគមន៍មួយដែលយកច្បាប់ជាមូលដ្ឋានផ្ដោតទៅលើប្រជាពលរដ្ឋនិងយកប្រជាពលរដ្ឋជាគោលអាស៊ានមានការផ្ដោតខ្លាំងទៅលើការធានាថាទោះបីជាការអភិវឌ្ឍរបស់រដ្ឋជាសមាជិកទាំងអស់ស្ថិតនៅក្នុងកម្រិតណាក៏ដោយសុទ្ធតែអាចជាអ្នកចូលរួមយ៉ាងសកម្មនៅក្នុងការទទួលផលប្រយោជន៍ពីសំណាក់របៀបវារៈនិងកម្មវិធីសមាហរណកម្មសេដ្ឋកិច្ចនានានៅក្នុងតំបន់ក្នុងនេះអាស៊ានទទួលស្គាល់ថារដ្ឋជាសមាជិកខ្លះអាចនឹងត្រូវការពេលវេលាបន្ថែមទៀតដើម្បីសម្រេចការបដិញ្ញាចិត្តថ្នាក់តំបន់របស់ពួកគេឲ្យបានដូច្នេះហើយវិធានការច្បាស់លាស់និងគំនិតផ្ដួចផ្ដើមជាលក្ខត្រូវបានដាក់ក្នុងរបៀបវារៈដើម្បីជួយរដ្ឋជាសមាជិកទាំងនោះការមានរដ្ឋជាសមាជិកដែលមានរចនាសម្ព័ន្ធសេដ្ឋកិច្ចផ្លាស់ប្ដូរនិងកម្រិតផ្សេងៗគ្នានៃការអភិវឌ្ឍជាការចាំបាច់សម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ានឲ្យចូលគ្នាដើម្បីឲ្យសមាហរណកម្មនេះមាននិរន្តរភាពដូច្នេះហើយយើងផ្ដោតទៅលើការធានាថាសមាហរណកម្មគឺស៊ីជម្រៅមានន័យនិងឋិតថេរយូរអង្វែងអាចនិយាយបានថាយើងមានទីតាំងដើម្បីពន្លឿនការអនុវត្តវិធានការមួយចំនួនសម្រាប់អាស៊ានដើម្បីឈ្មោះទៅមុខនិងដើម្បីឲ្យនៅតែមានភាពត្រដំត្រសងឆ្លើយតបទៅនឹងការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សរបស់ពិភពលោកនាពេលបច្ចុប្បន្នហើយដើម្បីប្រកាសថាគំរូដ៏សមរម្យនិងទីតាំងដ៏សមប្រកបនៅតែអាចផ្ដល់លំហសម្រាប់កិច្ចសន្ទនាបែបនេះនិងដំណើរការនៃការធ្វើការសម្រេចចិត្តនានាតើមានការលំបាកអ្វីខ្លះទាំងផ្នែកខាងក្នុងនិងផ្នែកខាងក្រៅរបស់អាស៊ានសម្រាប់អាស៊ាននៅក្នុងឆ្នាំដំបូងនៃការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ានមួយនេះបាទនៅឆ្នាំដំបូងនៃការអនុវត្តផែនការគោលសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2025យើងផ្ដោតសំខាន់ទៅលើការកំណត់មូលដ្ឋានគ្រឹះសម្រាប់ដាក់ឲ្យដំណើរការដែលមានប្រសិទ្ធភាពនៃផែនការគោលថ្មីការអនុម័តផែនការការងារតាមវិស័យនានានៃសហគមន៍សេដ្ឋកិច្ចនិងការអនុម័តក្របខ័ណ្ឌត្រួតពិនិត្យវិស័យតម្លៃសហគមន៍សេដ្ឋកិច្ចចាប់ផ្ដើមពីឆ្នាំ2015បញ្ហាប្រឈមសំខាន់មួយគឺការធានាការយល់ដឹងនិងការបំពេញតាមការរំពឹងទុកនានាចំពោះសហគមន៍សេដ្ឋកិច្ចអាស៊ានយោបល់ទស្សនៈជារឿយៗពីសំណាក់ភាគីពាក់ព័ន្ធទៅលើការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ាននេះច្រើនផ្ដោតលើការរំពឹងទុកនៃដំណើរការផ្លាស់ប្ដូរមួយរំពេចឬបង្ហាញពីកង្វះការយល់ដឹងនៅអ្វីដែលវាពិតជាហុចផលពិតជាស្ដាយមែនហេតុនេះហើយកិច្ចខិតខំប្រឹងប្រែងនឹងត្រូវពង្រឹងជាបន្តបន្ទាប់នៅក្នុងការលើកកម្ពស់ទំនាក់ទំនងការផ្សព្វផ្សាយនិងការធានាឲ្យមានរបៀបវារៈមួយនៃការចូលរួមពីគ្រួសារយោបល់ថ្នាក់តំបន់ឲ្យបានគ្រប់គ្រាន់ការភ្ជាប់ទំនាក់ទំនងរវាងភាគីពាក់ព័ន្ធនឹងត្រូវបានជំរុញឲ្យស្របតាមសច្ចានុមត្តភាពនៃតំបន់អាស៊ានមួយដែលមានការរាប់បញ្ចូលការផ្ដោតទៅលើប្រជាពលរដ្ឋនិងយកប្រជាពលរដ្ឋជាគោលជារូបភាពខាងក្រៅឆ្នាំនៃការសម្ពោធសហគមន៍សេដ្ឋកិច្ចអាស៊ានបានចាប់ផ្ដើមនៅក្នុងពេលដែលបរិយាកាសសេដ្ឋកិច្ចនិងនយោបាយសកលមិនប្រកបប្រជាសេដ្ឋកិច្ចសកលមានការលូតលាស់យឺតយ៉ាវនៅក្នុងកម្រិតទាបជាងកម្រិតមធ្យមជាមួយលទ្ធផលមិនល្អទាំងពាណិជ្ជកម្មអន្តរជាតិនិងពាណិជ្ជកម្មក្រៅប្រទេសដោយផ្ទាល់ការកើនឡើងចលនាសេដ្ឋកិច្ចកំពេញនិយមដែលត្រូវគេមើលឃើញថាបានកើតមានទូទាំងសកលលោកជាពិសេសនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនខ្លាំងក៏បានផ្ដល់ជាការគំរាមកំហែងដល់បណ្ដាប្រទេសអាស៊ានក្នុងដំណាក់កាលនៃសមាហរណកម្មសេដ្ឋកិច្ចផងដែរសូមអរគុណលោកអគ្គលេខាធិការលេលឹងមិញដែលបានផ្ដល់កិច្ចសម្ភារដល់ VOA សូមអរគុណបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាររវាងលោកអូនឆេងប៉ូនៃ VOA ជាមួយនឹងលោកលេលឿងមិនអគ្គលេខាធិការអាស៊ានអំពីដំណើរការនៃសមាហរណកម្មអាស៊ាននិងការតាំងចិត្តរបស់អាស៊ានទៅថ្ងៃអនាគតបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភារនេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmer.voanews.com អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានកម្មវិធី Music with Mani and Mori ឬតន្ត្រីជាមួយ Mani និង Mori ដែលនៅក្នុងកម្មវិធីលើកនេះយើងខ្ញុំនឹងនាំមកជូនប្រិយមិត្តនៅបទចម្រៀង3បទដែលស្ថិតក្នុងតារាង Billboard Hot 100នៅក្នុងខែមីនានេះ
តទៅទៀតនេះលោកឈឹមសុមេតនិងលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2មនុស្ស16នាក់បានស្លាប់នៅក្នុងការវាយប្រហារមួយតាមអាកាសលើគុកមួយកន្លែងក្នុងប្រទេសសេរីអង្គការសហប្រជាជាតិប្រាប់ឲ្យដឹងថាការវាយប្រហារទៅលើទីកន្លែងបេតិកភណ្ឌអាចជាឧក្រិដ្ឋកម្មសង្គ្រាមស្ថានទូតអារ៉ាប៊ីសាអូឌីតក្នុងទីក្រុងឡុងដ៍បញ្ជាក់ថាអ្នកធ្វើការវាយប្រហារនៅជិតសភាអង់គ្លេសធ្លាប់ស្ថិតនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតមហាក្រុមហ៊ុន Reliance Industry របស់ប្រទេសឥណ្ឌារងការផាកពិន័យចំពោះការឆបោកតទៅទៀតនេះលោកឈឹមសុមេតនិងលោកចឹងពូជីននឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកចា៎អគុណអង្គការមួយឃ្លាំមើលស្ថានភាពក្នុងប្រទេសសេរីនិយាយថាមានមនុស្សយ៉ាងតិចណាស់16នាក់បានស្លាប់ដោយសារការវាយប្រហារតាមអាកាសលើគុកមួយកន្លែងក្នុងប៉ែកពាយ័ព្យនៃប្រទេសសេរីអង្គការ Syrian Observatory for Human Rights មានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសបាននិយាយនៅថ្ងៃសៅរ៍នេះថាពួកអ្នកទោសនិងពួកបុគ្គលិកគុកបានបាត់បង់ជីវិតនៅក្នុងទីក្រុង Idlib កាន់កាប់ដោយពួកឧទាមអង្គការ Observatory ថ្លែងថាពួកគេបានទទួលសេចក្តីរាយការណ៍ថាមនុស្សខ្លះក្នុងចំណោមពួកជនដែលបានបាត់បង់ជីវិតបានរត់គេចខ្លួននៅក្រោយការវាយប្រហារតាមអាកាសហើយបានត្រូវបាញ់ដោយពួកបុគ្គលិកគុកនោះក្រុង Idlib ជាសពុករបស់ក្រុមប្រឆាំងដែលគេដឹងថាកងយន្តហោះចម្បាំងរុស្ស៊ីបានធ្វើការវាយប្រហារដើម្បីគ្រប់គ្រងប្រធានាធិបតីសេរីឈ្មោះ Bashar al-Assad ចាប់តាំងពីឆ្នាំ2011មកសង្គ្រាមនៅក្នុងប្រទេសសេរីបានបណ្តាលឲ្យមនុស្ស400,000នាក់ស្លាប់និងធ្វើឲ្យមនុស្សជាង1,000,000អ្នកត្រូវរបួសនិងបានបណ្តាលឲ្យចំនួនពាក់កណ្តាលនៃប្រជារាស្ត្រសេរីខ្ចាត់ប្រត់ពីផ្ទះសម្បែងរបស់ពួកគេផងដែរ VOA ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានអនុម័តជាឯកច្ឆន្ទនៅសេចក្តីសម្រេចចិត្តមួយដែលបានថ្កោលទោសការបំផ្លិចបំផ្លាញទីកន្លែងបេតិកភណ្ឌវប្បធម៌ហើយបានព្រមានថាការបំផ្លិចបំផ្លាញបែបនេះដែលបានធ្វើឡើងក្នុងប៉ុន្មានឆ្នាំថ្មីៗនេះដោយក្រុមអាល់កេដារដ្ឋអ៊ីស្លាមហើយនឹងក្រុមភេរវកម្មផ្សេងៗទៀតអាចជាឧក្រិដ្ឋកម្មសង្គ្រាមក្រុមប្រឹក្សាសន្តិសុខដែលមានសមាជិក15ប្រទេសបានចុចយកការវាយប្រហារភេរវកម្មទៅលើរូបសំណាកប្រវត្តិសាស្ត្រនៅក្នុងទីក្រុងបូរ៉ានប៉ាល់មេរ៉ានៃប្រទេសសេរីដែលសិល្បៈនិងរតនសម្បត្តិស្ថាបត្យកម្មដ៏មានតម្លៃបំផុតភាគច្រើនបានត្រូវកំទេចចោលនៅក្នុងការវាយប្រហារភាគច្រើនចាប់តាំងពីឆ្នាំ2015ដោយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមសេចក្តីសម្រេចចិត្តនោះក៏បានថ្កោលទោសអ្នកដែលបានវាយប្រហារទីកន្លែងគោរពបូជាសាសនាសិល្បៈវិទ្យាសាស្ត្រនិងការអប់រំហើយបានជំរុញឲ្យមានកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីស៊ើបអង្កេតនិងកាត់ទោសដើម្បីយកអ្នកទទួលខុសត្រូវឡើងតុលាការសេចក្តីសម្រេចចិត្តនោះក៏បានអនុម័តការពីថ្ងៃសុក្រដើម្បីពង្រឹងសេចក្តីសម្រេចចិត្តការពីពេលមុនដែលថ្កោលទោសការជួញដូរខុសច្បាប់ដែលបានមកពីការលួចប្លន់វត្ថុបុរាណលោកអាន់ឌ្រីអាហ្សូលេរដ្ឋមន្ត្រីការបរទេសសំទោសរដ្ឋមន្ត្រីក្រសួងវប្បធម៌និងគមនាគមន៍នៃប្រទេសបារាំងបាននិយាយថាសេចក្តីសម្រេចចិត្តនេះនឹងធ្វើការភ្ជាប់រវាងការផ្គត់ផ្គង់ហិរញ្ញវត្ថុរបស់ក្រុមភេរវកម្មនិងការជួញដូរសម្បត្តិវប្បធម៌ស្ថានទូតប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងទីក្រុងឡុងដ៍បាននិយាយថាបរិសុទ្ធដែលបានសម្លាប់មនុស្ស4នាក់នៅខាងក្រៅសភានៃប្រទេសអង់គ្លេសបានស្ថិតនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីត3លើកហើយបានបង្រៀនភាសាអង់គ្លេសនៅទីនោះផងដែរសេចក្តីថ្លែងការណ៍មួយរបស់ស្ថានទូតនេះត្រូវចេញផ្សាយកាលពីយប់ថ្ងៃសុក្រចែងថាឈ្មោះខាលីតម៉ាស៊ូតបានបង្រៀនភាសាអង់គ្លេសក្នុងប្រទេសអារ៉ាប៊ីសាអូឌីតពីខែវិច្ឆិកាឆ្នាំ2005ដល់ខែវិច្ឆិកាឆ្នាំ2006ហើយពីខែមេសាឆ្នាំ2008ដល់ខែមេសាឆ្នាំ2009ស្ថានទូតនេះនិយាយថាគាត់មានទិដ្ឋាការសម្រាប់ធ្វើការក្នុងប្រទេសអារ៉ាប៊ីសាអូឌីតស្ថានទូតនេះថ្លែងថាម៉ាស៊ូតបានវិលត្រឡប់ទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតចំនួន6ថ្ងៃក្នុងខែមីនាឆ្នាំ2015ក្នុងការធ្វើដំណើរមួយតាមរយៈការចាត់ចែងដោយទី
ទីភ្នាក់ងារខាងការធ្វើដំណើរមួយដែលមានការអនុញ្ញាតពីអញ្ញាធិការអារ៉ាប៊ីសាអូឌីតស្ថានទូតអារ៉ាប៊ីសាអូឌីតនិយាយថាសេវាកម្មសន្តិសុខប្រទេសនេះមិនបានតាមដានគាត់ទេហើយគាត់ក៏គ្មានប្រវត្តិប្រព្រឹត្តឧក្រិដ្ឋកម្មនៅទីនោះដែរនឹងមុនប្រដូរឈ្មោះទៅជាម៉ាស៊ុតគាត់មានឈ្មោះដើមថា Adrian Ames គេដឹងថាគាត់ជាមនុស្សឆេវឆាវនៅក្នុងប្រទេសអង់គ្លេសហើយបានកាត់ទោស មហាក្រុមហ៊ុន Reliance Industry ដែលមានប្រាក់រាប់ពាន់លានដុល្លារបានចានចោលការសម្រេចរបស់គណៈកម្មាធិការសន្តិសុខនិងភិហ៊ុនរបស់ឥណ្ឌាហើយបាននិយាយថាខ្លួននឹងប្តឹងឧត្តរការសម្រេចនេះនៅក្នុងការសម្រេចការពីយប់ថ្ងៃសុក្រនាយកតកសន្តិសុខភិហ៊ុនបាននិយាយថាការលួចបន្លំនោះបានទាក់ទិនទៅនឹងការលក់ភិហ៊ុនចំនួន 5%នៅក្រុមហ៊ុន Reliance Petroleum នៅពេលដែលក្រុមហ៊ុននោះបានចុះបញ្ជីជាមួយក្រុមហ៊ុនផ្សេងទៀតការសម្រេចនេះបានប្រាប់ឲ្យដឹងថាក្រុមហ៊ុនបានប្រើប្រាស់ការធ្វើពាណិជ្ជកម្មខុសច្បាប់ដើម្បីទទួលបានផលប្រយោជន៍ពីការលក់ដូរហ៊ុននោះអតីតអ្នកទូសប៉ាឡេស្ទីនម្នាក់ដែលអាជ្ញាធរអ៊ីស្រាអែលបានបញ្ជូនទៅកាន់តំបន់ហ្គាហ្សានៅក្រោយការដោះលែងលោក បានត្រូវរកឃើញថាត្រូវបាញ់ស្លាប់នៅកន្លែងចូលទៅក្នុងផ្ទះលោកក្នុងទីក្រុងហ្គាហ្សាស៊ីធី លោកម៉ាហ្សិនហ្វាក់ហាជាសមាជិកនៃក្រុមហាម៉ាស់ដែលជាក្រុមជនសកម្មប្រយុទ្ធអ៊ីស្លាមគ្រប់គ្រងតំបន់ហ្គាហ្សា ពួកហាម៉ាស់ បាននិយាយថាលោកហ្វាក់ហាបានត្រូវបាញ់4គ្រាប់ចំក្បាលដោយកំភ្លើងមានប្រដាប់មិនអោយបាញ់លឺសូការពីយប់ថ្ងៃសុក្រ ពួកហាម៉ាស់បានបន្ទោសអ៊ីស្រាអែលថាបានធ្វើឃាតលោកក៏ប៉ុន្តែមិនបានផ្តល់ភស្តុតាងដើម្បីគ្រប់គ្រងការចាប់ប្រកាន់នេះទេអាជ្ញាធរអ៊ីស្រាអែលបានកាត់ទោសលោកហ្វាក់ហាឲ្យជាប់គុកបួន ឆាឡិតលោកហ្វាក់ហាស្ថិតនៅក្នុងចំណោមមនុស្សរាប់សិបនាក់ដែលជាអ្នកស្រុកតំបន់ត្រៃខាងលិចនៃទន្លេសុកណូដែលអ៊ីស្រាអែលបានបញ្ជូនទៅកាន់តំបន់ហ្គាហ្សាឬកន្លែងឯទៀតដោយសារភាពធ្ងន់ធ្ងរនៃឧក្រិដ្ឋកម្មរបស់ពួកគេតទៅទីនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណការពិចារណាសុក សហរដ្ឋអាមេរិកបានប្រកាសអំពីការដាក់ទណ្ឌកម្មដល់ពួកបុគ្គលឬក្រុមហ៊ុនបរទេស30ដែលបានជួយប្រទេសអ៊ីរ៉ង់ឬប្រទេសកូរ៉េខាងជើងក្នុងកម្មវិធីកម្ចាត់មីស៊ីលប្លង់ប្រឆាំងរបស់ប្រទេសទាំងពីរនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយត្រូវចេញផ្សាយកាលពីថ្ងៃសុក្រក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាខ្លួនបានដាក់ទណ្ឌកម្មលើក្រុមហ៊ុនឬបុគ្គលដល់មួយមកពីប្រទេសចិនកូរ៉េខាងជើងឬប្រទេសយូណៃតេ
ក្រុមហ៊ុនឬបុគ្គលដល់ប្រមួយទៀតបានត្រូវជឿថាបានផ្ទេរឬបានទទួលពីប្រទេសអ៊ីរ៉ង់ កូរ៉េខាងជើងឬប្រទេសសេរីនៅទំនិញដែលបានត្រូវហាមប្រាមតាមរយៈការដាក់ទណ្ឌកម្មការពីពេលមុនៗដោយសហរដ្ឋអាមេរិកក្រុមហ៊ុនទាំងនេះដែលមានចែងក្នុងការដាក់ទណ្ឌកម្មទាំងនេះមានរួមបញ្ចូលក្រុមហ៊ុន Shenzhen, Yatai Da High Tech Nipotichen, Sinotech Carbon and Graphite Corporation និង Beijing Zhongke Electric Company Nipotichen, ក្រុមហ៊ុន Saeng Pil Trading Corporation នៃប្រទេសកូរ៉េខាងជើងនិងក្រុមហ៊ុន Mabruka Trading នៃប្រទេស United Arab Emirates តុលាការប្រឆាំងភេរវកម្មក្នុងប្រទេសប៉ាគីស្ថានបានបញ្ជូនអ្នកសរសេរប្លុក 3 នាក់ទៅកាន់មន្ទីរឃុំឃាំងរបស់ទីភ្នាក់ងារសហព័ន្ធមួយសប្តាហ៍ដើម្បីស៊ើបអង្កេតបទចោទប្រកាន់ប្រមាថសាសនាប្រឆាំងនឹងពួកគេដើម្បីកំណត់ថាតើពួកគេត្រូវកាត់ទោសនិងដាក់ទណ្ឌកម្មឬទេទីភ្នាក់ងារស៊ើបអង្កេតសហព័ន្ធរបស់ប៉ាគីស្ថានឬ F
CIA បានចាប់ខ្លួនបរិបិញ្ញៈនោះនៅតាមសប្តាហ៍នេះដែលជាផ្នែកមួយនៃការបង្ក្រាបកំពុងមានបន្តមានឡើងទៅលើពួកជនសង្ស័យដែលពាក់ព័ន្ធនៅក្នុងការចុះផ្សាយការប្រមាថមើលងាយសាសនានៅលើបណ្ដាញសង្គមពួកអាជ្ញាធរនិយាយថា កុំព្យូទ័រយួរដៃរបស់អ្នកទោះនោះក៏បានត្រូវរឹបអូសយកដើម្បីធ្វើការវិភាគកោសលវិច័យច្បាប់ប្រឆាំងការប្រមាថមើលងាយសាសនានៃប្រទេសប៉ាគីស្ថានធ្វើការប្រហារជីវិតឬដាក់គុកអស់មួយជីវិតចំពោះការប្រមាថមើលងាយជាករណីមូហាម៉ាត់ទោះជាយ៉ាងនោះក៏ដោយក៏មានមិនមានលោកណាម្នាក់បានត្រូវប្រហារជីវិតទេរហូតមកដល់ពេលសពថ្ងៃនេះ ក្រុមចម្រុះដឹកនាំដោយអាមេរិកាំងប្រយុទ្ធប្រឆាំងនឹងពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមក្នុងប្រទេសអ៊ីរ៉ាក់ធ្វើការស៊ើបអង្កេតអំពីការវាយប្រហារតាមអាកាសដល់ក្រុមចម្រុះដែលរបាយការណ៍ខ្លះនិយាយថាបានបដាអូជិនស៊ីវិលជាង100នាក់ស្លាប់កាលពីពេលថ្មីៗនេះនៅក្នុងសង្កាត់ អំពីចំនួនជនស៊ីវិលបាត់បង់ជីវិតដែលមាននៅក្នុងការចាប់ប្រកាសនេះសេក្រេតារីការនេះក៏បាននិយាយដែរថាកងយន្តហោះចម្បាំងរបស់ក្រុមចម្រុះបានធ្វើការវាយប្រហារជាអាលិជីលើទីដៅរដ្ឋអ៊ីស្លាមនៅក្នុងសង្កាត់នោះហើយកងកម្លាំងនៃក្រុមចម្រុះបានចាត់វិធានការសំហេតុផលទាំងអស់នៅពេលគ្រងនិងនៅពេលអនុវត្តការវាយប្រហារតាមអាកាសដើម្បីកាត់បន្ថយហានិភ័យដល់ពួកជនស៊ីវិលសមហោស្រាវជ្រាវរុស្ស៊ីនៅក្នុងទីក្រុងរីកា ជាសក្តិភូមិមួយនៃវប្បធម៌ដ៏ឋិតថេរនៅក្នុងប្រទេសឡាតវីនិងជាស្ពានតភ្ជាប់រវាងប្រទេសទាំងពីរធ្វើបើមានការតានតឹងខាងនយោបាយក៏ដោយ កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះ ក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបាន តាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ